សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ Cambodia Japan បាននាំមកនៅវីដេអូថ្មីមួយទៀតហើយតាក់ទងទៅនឹងការបង្រៀនភាសាជប៉ុនចាប់ពីកម្រិតដំបូងគឺកម្រិតដែលអ្នកមិនចេះសោះតែម្ដងហើយថ្ងៃនេះគឺយើងនឹងសិក្សាកម្រងពាក្យប្រចាំថ្ងៃណាដែលយើងត្រូវតែប្រើប្រាស់គ្រប់គ្នាដែលមិនអាចខានបានដែលតាក់ទងទៅនឹងកាលពេលវេលាហ្នឹងអញ្ចឹងយើងមកចាប់ផ្ដើមរៀនជាមួយនឹង Cambodia Japan ទាំងអស់គ្នាគឺតាក់ទងទៅនឹងម៉ោងណាម៉ោង1ម៉ោង2ម៉ោង3ហ្នឹងភាសាជប៉ុនគេថាមិនហើយមួយនាទី2នាទីអញ្ចឹងណាឥឡូវយើងចូលទៅមើលម៉ោងមុនម៉ោងភាសាជប៉ុនគេថាជីឬក៏អានមួយទៀតថាជីជីឬក៏ជីអញ្ចឹងយើងអានបាន2ណាអញ្ចឹងយើងអានបាន2ជីឬក៏ជីអូខេយើងចាំនឹងអស់គ្នាហើយមួយទៀតគឺនាទីនាទីគឺពឿនពឿនណានៅពេលដែលយើងទៅរៀននាទីគេនឹងប្រាប់យើងនៅក្នុងនោះវាមានការអានជួងការពឿនជួងការហ្វឿនណាអញ្ចឹងយើងអាចនឹងដឹងគ្នាទៅថ្ងៃក្រោយដែលយើងរៀនចូលរៀនខាន់ជីទៅយើងនឹងដឹងថាហេតុអ្វីបានគេអានវាជាពឿនហេតុអ្វីបានគេអានវាជាហ្វឿនអញ្ចឹងមិនគួរមិនហ្វឿនហ្វឿនទាំងអស់ទៅហើយមិនគួរមិនពឿនពឿនទាំងអស់ទៅអញ្ចឹងយើងនឹងស្រាយចម្ងល់នៅពេលដែលយើងរៀនខាន់ជីចាប់ដើមរៀនខាន់ជីណាយើងនឹងបកស្រាយចម្ងល់នោះឥឡូវយើងមានពាក្យអីយើងត្រូវអានអញ្ចឹងសិនទៅណាមួយនាទី2នាទីគេអានថាម៉េចយើងអានតាមនឹងទៅអញ្ចឹងយើងចូលទៅមើលម៉ោងមុនគេបងអស់អូខេអញ្ចឹងយើងចាប់ដើមចូលឥឡូវគឺម៉ោងណាជីភាសាខ្មែរយើងគឺអានថាម៉ោងអញ្ចឹងយើងចាប់ដើមជាមួយនឹង Cambodia Japan ទាំងអស់គ្នាណាដល់យើងចាប់ដើមពីម៉ោងទៅមុនអូខេ ichiji ichiji នឹងគឺម៉ោង1 ichiji ichiji ម៉ោង1 niji niji ម៉ោង2 sanji sanji ម៉ោង3 yoji yoji ម៉ោង4 goji goji ម៉ោង5 rokuji rokuji ម៉ោង6 shichiji shichiji ម៉ោង7 hachiji hachiji ម៉ោង8 kuji kuji ម៉ោង9 yuji yuji ម៉ោង10 yuichiji yuichiji ម៉ោង11 yuniji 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 ម៉ោង12 nanji nanji ម៉ោងប៉ុន្មាន nanji nanji ម៉ោងប៉ុន្មានអូខេយើងបានបញ្ចប់ម៉ោងចាប់ពីម៉ោង1រហូតដល់ម៉ោង12ហ្នឹងគេសួរថាម៉ោងនោះប៉ុន្មានអញ្ចឹងម៉ោងប៉ុន្មានអីចឹងណាយើងចង់ដឹងអញ្ចឹងយើងចាប់ផ្ដើមបញ្ចប់អញ្ចឹងយើងសូមអានមកត្រួសជាមួយនឹង Cambodia Japan ហើយក៏បញ្ជាក់ដែរថាពាក្យនៅខាងក្រោយដែលជីជីដូចគ្នានេះណាជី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 នៅខាងក្រោយដូចគ្នាវាគឺជាម៉ោងដែលយើងប្រែភាសាខ្មែរថាម៉ោងហើយខាងមុខនេះគឺជាលេខដែលយើងរៀនហើយយោ ichi ni san ណាយើងរៀនហើយយោលេខ1លេខ2អញ្ចឹងយើងយកលេខហ្នឹងមកដាក់ខាងមុខអញ្ចឹងវាមានករណីខ្លះគឺវាពិសេសដោយយើងរៀនលេខយកនេះគឺវាមិនមាននៅក្នុងលេខ4នេះគឺមានតែយ៉ងមែនទេណាយ៉ងឬក៏ស៊ីលេខ4ប៉ុន្តែនៅក្នុងម៉ោង4នេះវាទៅជាអាយកទៅទេមកមកពីណាពីណីទៅវិញអញ្ចឹងបងប្អូនពិតជាចំមិនអញ្ចឹងមិនគួរមិនដាក់ CG ទៅហើយមិនគួរមិនដាក់យ៉ងយីទៅគឺករណីនេះគឺយើងនឹងដឹងគ្នានៅពេលក្រោយនៅពេលដែលយើងរៀនខាន់ជីពីព្រោះថាមូលដ្ឋានគ្រឹះធំឬក៏មូលដ្ឋានដើមរបស់អាសូរសាស្ត្រភាសាជប៉ុនដែរម្ដងគឺចេញមកពីអាសូរខាន់ជីណាអាសូរដែលយើងរៀនអាសូរហេរ៉ាកាណាកតាកាណានឹងគឺជាការសរសេរកម្លាយអំពីអាសូរខាន់ជីមកទេគឺធាតុពិតនោះអត្តន័យនៅលើអាសូរខាន់ជីទាំងអស់អញ្ចឹងហើយអាពាក្យកម្លាយនៃចំណុចសំខាន់មួយចំនួនណាតែជាចំណុចពិសេសមួយចំនួនដែលយើងត្រូវការចំណាំហ្នឹងភាសាជប៉ុនគេហៅថារេហ្គៃករណីលើកលែងហ្នឹងសុទ្ធសឹងតែមានការកត់ត្រាឬក៏មានការបកស្រាយពីអសូខានជីមកអញ្ចឹងយើងអត់តរៀនសូខានជីយើងធ្វើការបកស្រាយវិញឆ្ងាយទៀតណាគ្រាន់តែយើងដឹងថាវាអានថាអញ្ចឹងទៅបានហើយគឺយកជីម៉ោង4តែម្ដងគឺយើងត្រូវចាំថាមិនមែនយងជីហើយក៏មិនមែនស៊ីជីដែរណាហើយដល់ពេលគឺជីនេះ
វាមាននៅក្នុងលេខ9គឺខ្ជឺឬក៏គឺលេខ9មែនទេអញ្ចឹងយើងដាក់ខ្ជឺយីបាននេះវាបានគ្រាន់តែយើងនិយាយខ្ជឺយីគឺគេស្ដាប់មកថាយើងអត់បានសិក្សាភាសាជប៉ុនបានច្បាស់លាស់ទេណាគឺយើងនិយាយថាខ្ជឺយីគឺចំតួរបស់គេតែម្ដងគឺគេស្ដាប់មកវាថាយើងបានសិក្សាភាសាជប៉ុនបានល្អច្បាស់លាស់ណាគឺគ្រាន់តែខុសគ្នាតែប៉ុណ្្នឹងទេហើយចំពោះយកយីនេះគឺម៉ោង4នេះបើយើងអានថាយងយីឬក៏ស៊ីយីជប៉ុនក៏ស្ដាប់បានដែរប៉ុន្តែវាដូចជាហេងណាភាសាជប៉ុនគេថាចម្លែកណាហេងក៏តុសឺរឺណៅណារឿងមួយចម្លែកមែនទែនអញ្ចឹងអើយទោះតែយើងសិក្សាភាសាឯមួយនឹងស្គាល់ពីរបៀបរបបនៃភាសារបស់គេនីមួយនីមួយហើយនឹងពីចំណុចរេហ្គាយគឺករណីលើកលែងរបស់គេណាវាមានចំណុចពិសេសពិសេសយ៉ាងម៉េចនោះយើងនឹងចាប់ដើមរៀនហើយយើងចំណាំទាំងអស់គ្នាណាហើយយើងនឹងបើកបង្ហាញវានៅពេលដែលយើងរៀនអសូខាន់ជីទៅមួយលំដាប់ទៅមួយលំដាប់ទៅពីឆ្នាំទី1ដល់ឆ្នាំទី2ទៅយើងនឹងចាប់ដើមស្គាល់ថាអូការពិតអញ្ចឹងទេណាឥឡូវយើងត្រូវការទៅចាំសិនទៅពីព្រោះពាក្យហ្នឹងយើងត្រូវការប្រើប្រាស់ជាប្រចាំហើយណាមួយទៀតខ្ញុំឲ្យសិស្សានុសិស្សទាំងអស់ធ្វើការអនុវត្តឲ្យច្រើនដងណាដើម្បីឲ្យវាមានការកាច់សម្លេងឲ្យស្គាល់ថាពាក្យជប៉ុនហ្នឹងវាមិនខ្លាយអញ្ចឹងណាហើយយើងនឹងចាប់ដើមទៅរៀន Kanji ណាចាប់ដើមទៅរៀនវេយ្យាករណ៍ចាប់ដើមរៀនសន្ទនាចាប់ដើមរៀនរកាយគឺយើងអានអត្ថបទដែលមានអក្សរ Kanji គឺវារៀបរាប់ពីអត្ថន័យនិងទ្រឹស្ដីឬក៏អត្ថន័យរបស់អ្នកនិពន្ធចង់ឲ្យយើងអានគឺសំដៅទៅលើរឿងអវ័យព្រឹត្តិការណ៍អវ័យអញ្ចឹងណាគឺគេទៅសេនៅក្នុងដកាយហើយការសន្ទនាគ្នាគឺសេនៅក្នុងខៃវៈខៃវៈគឺការសន្ទនាហើយដល់ពេលមួយទៀតយើងរៀនអក្សរ Kanji គឺយើងស្គាល់ដើមកំណើតនៃអក្សរជប៉ុនដែរម្ដងថាមូលហេតុអីបានគេទៅសេអក្សរនឹងមកនេះវាមានអត្ថន័យចេះចេះតែមិនអាចច្រឡំគ្នាបានអញ្ចឹងយើងនឹងចាប់ដើមរៀនទៅបន្តបន្តហើយមួយទៀតអ្វីដែលសំខាន់នោះភាសាជប៉ុនมันអាចចោលបានគឺការបំបែកទម្រង់ការបំបែកទម្រង់នេះគឺយើងរៀនបំបែកទម្រង់ដើម្បីយកទៅភ្ជាប់ឃ្លាគ្នាធ្វើឲ្យលបាស់នោះមានអត្ថន័យហើយបើយើងអត់បំបែកទម្រង់ទេมันអាចធ្វើឲ្យលបាស់នោះមានអត្ថន័យបានទេគឺវាទៀមទាវេយ្យាករណ៍រូបមន្តសាស្ត្រាចារ្យអសូសាជប៉ុនគឺគេត្រូវយើងអនុវត្តតាមរូបមន្តគេហ្នឹងណាបានយើងអាចដឹងថាគេចង់និយាយពីអ្វីហើយប្រយោគនិយាយពីអ្វីអត្ថន័យមានន័យថាម៉េចឥឡូវយើងវិលត្រឡប់មកជួបគ្នាអំពីនាទីវិញម្ដងមិនយើងរៀនមកណាឥឡូវយើងនឹងវិលត្រឡប់គ្នាមកជួបនាទីហើយអ្វីដែលខ្ញុំបកស្រាយគ្រាន់តែជាកន្លឹះតិចដើម្បីយើងឈានចូលទៅដល់រៀនអវ័យផ្សេងបន្តទៀតនេះគ្រាន់តែជាពាក្យប្រចាំថ្ងៃដែលយើងត្រូវដឹងឯណាអូខេឥឡូវយើងបានមកជួបនីតិវិញម្ដងមិញគឺយើងរៀនម៉ោងណាឥឡូវយើងមកជួបនីតិអូខេអញ្ចឹងនីតិភាសាជប៉ុនគេថាពឿនពឿននឹងគឺនីតិស្មើនឹងភាសាខ្មែររបស់យើងណានេះគឺជាអក្សរ Kanji គ្រាន់តែខ្ញុំដាក់ថាឲ្យស្គាល់ឯងហើយចុចខាងមុខនេះបានន័យថាយើងបំពេញលេខខាងមុខមកមួយនាទី2នាទី3នាទី4នាទីណាអញ្ចឹងយើងចាប់ផ្ដើមទៅមើលតាមនាទីភាសាជប៉ុនគេថាមិនហើយមុននឹងនេះគឺខ្ញុំសូមប្រាប់ថាខាងចុងនេះវាមានជាងពាក្យខ្លះគេអានពឿនហ្វឿនពឿនពឿនពឿនហ្វឿនពឿនណាហ្វឿនហ្វឿនពឿនហ្វឿនមិនបានគេអានអញ្ចឹងទៅអញ្ចឹងកន្លឹះដែលទៅសេបែបហ្នឹងណាការទៅសេបែបហ្នឹងគឺវាដើមកំណើតមកវិខានជីទៀតហើយខ្ញុំនៅតែមិនចោលថាមកវិខានជីទៀតហើយណាដោយសារអសរនេះប៉ះអសរនេះអញ្ចឹងទៅណាខានជីវានឹងមានការប្រែប្រួលអសរហ្នឹងត្រូវថែមអីអញ្ចឹងណាពេលយើងរៀនខានជីទៅខ្ញុំនឹងប្រាប់អំពីកន្លឹះនៃការអីបូកអសរខានជីទៅវាចេញទៅអញ្ចេះឬក៏វាមិនអសរណាប៉ះគ្នាអញ្ចឹងវាមកពីនងការពិតខ្ញុំត្រូវទៅសេអសរខានជីទាំងអស់ដើម្បីឲ្យសិស្សានុសិស្សអីងាយស្រួលកុំឲ្យច្រឡំគ្នាអញ្ចឹងប៉ុន្តែដោយសារយើងមិនទាន់ឈានទៅដល់អសរខានជីបានទេយើងត្រូវស្គាល់ពាក្យខ្លះៗមកសិនអញ្ចឹងឯងដើម្បីឲ្យជាឈ្នន់អញ្ចឹងយើងត្រូវខំប្រឹងអត់ធ្មត់រៀនជាអសរហេរ៉ាកាណាសិនទៅពីព្រោះថាអសរហេរ៉ាកាណាយើងមើលទៅឃើញវារៀងញ៉ែញ៉ៃត្រង់ថាវារៀងច្រឡំគ្នាណាវាមានអាឈីតៃសឿងអញ្ចឹងដូចគ្នាហើយវាមានអាពាក្យខ្លះអញ្ចឹងទៅសរសេរដូចគ្នាតែអត្ថន័យខុសគ្នាអញ្ចឹងណាវាមានអញ្ចឹងអញ្ចឹងយើងអត់ធ្មត់តិចទៅដើម្បីយើងទៅរៀនការ G បណ្ដាហើយយើងរៀនអ្វីៗបណ្ដាបូកសំចូលគ្នាមកយើងនឹងដឹងថាអូការពិតភាសាជប៉ុនអញ្ចឹងទេអីណាអញ្ចឹងយើងនឹងចាប់ដើមអានទាំងអស់គ្នាហើយយើងធ្វើការចំណាំទៅមិនបាច់ឆ្ងល់ថាមិនមកអញ្ចឹងទេណាអញ្ចឹងយើងរៀនការ G យើងនឹងដឹងថាមិនបានមកអញ្ចឹងណាអូខេខ្ញុំនឹងបកស្រាយនៅពេលក្រោយឥឡូវយើងចាប់ដើមអ៊ីពឿន
อิปปืนมุยนิตีนิฟืนนิฟืนปีนิตีซันปืนซันปืนไม่นิตียองปืนยองปืนบุญนิตีกบฟืนกบฟืนปรามนิตีรบปืนรบปืนประมุยนิตีนาณาฟืนนาณาฟืนหรือกับมุยที่เกี่ยงท้าสิชิฟืนสิชิฟืนปรามปีนิตีฮับปืนฮับปืนปรามใบนิตีชื่อฟืนชื่อฟืนปรามบุญนิตียุบปืนยุบปืนหรือกับพิศาจปอนมุยที่เกี่ยงท้ายุบพิศาจปอนมุยที่เกี่ยงท้ายุบปืนยุบปืนโอเคបតមកទៀតគឺយឺកោហ្វឿនយឺកោហ្វឿន15នាទីបតមកទៀតសានយឺពឿនសានយឺពឿន30នាទីឬក៏ភាសាខ្មែរយើងថាកន្លះម៉ោងក៏បានដែរអូខេណាហើយបតមកទៀតគឺអានបានមួយបែបទៀតគឺសានយឺពឿនសានយឺពឿនគេអានថាសានយឺពឿនឬក៏សានជីបពឿនអូខេអត់ច្រឡំគ្នាទេណាសានជីបពឿនសានជីបពឿនអូខេសានជីបពឿនសានជីបពឿនអូខេអញ្ចឹងមកឲ្យនីតិប៉ុន្មានប៉ុន្មាននីតិហ្នឹងណាភាសាខ្មែរថាប៉ុន្មាននីតិហ្នឹងគឺណាន់ពឿនអូខេណាន់ពឿនណាន់ពឿនណាន់ពឿនអញ្ចឹងសូមអានម្ដងទៀតជាមួយនឹងកេមបូជប៉ុនទាំងអស់គ្នាដូចតទៅอิปปืนมุยนิตีนิฟืนปีนิตีซันปืนใบนิตียอมปืนบุญนิตีกบฟืนปรามนิตีรบปืนประมุยนิตีนาณาฟืนปรามปีนิตีหรือโกสิชิฟืนปรามปีนิตีฮับปืนปรามใบนิตีชื่อฟืนปรามบุญนิตียิบปืนดับนิตีหรือโกยิบปืนดับนิตียูโกฟืน15นาทีซันยิปปืน30นาทีซันยิปปืน30นาทีนันปืนนันปืนประมาณนาทีโอเคអញ្ចឹងយើងបញ្ចប់វីដេអូនៅត្រង់ហ្នឹងទៅណាដើម្បីទុកពេលវេលាឲ្យសិស្សសាលាសិស្សធ្វើការអនុវត្តបន្តិចហើយបន្តិចទៀតរៀនសរសេររៀនអានរៀនបកប្រែណាឲ្យបានស្ទាត់ជំនាញដើម្បីយើងចាប់តាមបង្កើនចំណេះដឹងយើងឲ្យកាន់តែបានច្រើនពាក្យទៅយើងនឹងឈានចូលទៅដល់ការរៀនអសូរខាន់ G វេយ្យាករណ៍សន្ទនាដុកកៃណាគឺរៀនអត្ថបទហើយនឹងរៀនការបំបែកទម្រង់ចាប់ពីកម្រិតទាបដល់កម្រិតខ្ពស់ទៅតែម្ដងណាអញ្ចឹង Cambodia Japan សូមបញ្ចប់វីដេអូត្រឹមនេះសូមអរគុណសូមជម្រាបលា